J90 Yeah ស្នេហ៍យើងខំសាងថែរក្សាអីពេលនេះត្រូវបែកព្រោះគ្រួសារ Yeah ទោះជាយើងខំប្រឹងយ៉ាងណាអីមិនអាចប្រឆាំងព្រេងវាសនា Yeah បងដឹងថាអូនយើងឈឺចាប់អីបងខំតស៊ូឡើងចង់ស្លាប់ Yeah តែនៅសុកសុកអូនមកប្រាប់អីឲ្យបងកាត់ចិត្តពីលោកស្រីអីស្នេហ៍បងខំសាងថែរក្សាបងប្រឹងរាល់ថ្ងៃក៏ព្រោះតែស្រស់ជីវ៉ាតែដល់ឥឡូវវាប្រែជាឥតបានការដូចជាសម្រាមដែលគេចោលមិនត្រូវការម្ដាយអូនលៀងបងថាជាក្មេងដែលបាបសាមិនដែលចេះគិតគិតតែរឿងដើរហឺហាអ្វីដែលនិយាយសូមអងចាំទុកផងណាយកវាទៅគិតហើយអង្គុយពិចារណាពេលនេះបងត្រូវឃ្លាតពីរូបស្រស់ជីវ៉ាធ្លាប់មានអូនចិត្តហើយលើកនឹកក្បែរកាយាមិនដេចក៏ពេលនេះទុកឲ្យបងរួចឯកាប្រៀបដូចជាខ្លែងដែលដាច់ខ្សែលើវេហារឿងទាំងអស់នេះគឺអូនតាមចិត្តគ្រួសារគ្មានចិត្តប្រណីមិនសន្តោសចិត្តមេត្តាបំបែកបំបាក់ទាំងចិត្តនេះនៅស្នេហាយើងមាននិស័យតែពួកយើងគ្មានវាសនាយើងមាននិស័យតែមិនអាចចូលរោងការហេតុអ្វីជាតិនេះខ្ញុំត្រូវជួបរឿងប្រឆាតើខ្ញុំត្រូវយំយំរហូតដល់ពេលណាឬមួយជាតិមុនខ្ញុំមានកម្មពីលោកកាខ្ញុំមើលទៅមេឃស្រែកសួរលោកកាខ្ញុំធ្វើអីខុសទៅដាក់ទោសមិនមេត្តាស្នេហ៍ដែលខំសាងសល់តែត្រឹមទឹកនេត្រាព្រោះតែបង្ក្រទៅពួកយើងគ្មានវាសនា J98 Yeah ស្នេហ៍បងខំសាងថែរក្សាបងប្រឹងរាល់ថ្ងៃក៏ព្រោះតែស្រស់ជីវ៉ាតែដល់ឥឡូវវាប្រែជាឥតបានការដូចជាសំរាមដែលគេចោលមិនត្រូវការម្ដាយអូនដៀលបងថាជាក្មេងដែលបាបសាមិនដែលចេះគិតគិតតែរឿងដើរហឺហាអ្វីដែលនិយាយសូមអ៊ំចាំទុកផងណាយកវាទៅគិតហើយអង្គុយពិចារណាពេលនេះបងត្រូវឃ្លាតពីរូបស្រស់ជីវ៉ាធ្លាប់មានអូនចិត្តហើយនៅលើក្បែរកាយាមិនដេចក៏ពេលនេះទុកឲ្យបងរួចឯកាប្រៀបដូចជាខ្លែងដែលដាច់ខ្សែលើវេហារឿងទាំងអស់នេះគឺអូនតាមចិត្តគ្រួសារគ្មានចិត្តប្រណីមិនសំដោះចិត្តមេត្តាបំបែកបំបាក់ទាំងចិត្តនេះនៅស្នេហាយើងមាននិស័យតែពួកយើងគ្មានវាសនាយើងមាននិស័យតែមិនអាចចូលរោងការហេតុអ្វីជាតិនេះខ្ញុំត្រូវជួបរឿងប្រឆាតើខ្ញុំត្រូវយំយំរហូតដល់ពេលណាឬមួយជាតិមុនខ្ញុំមានកម្មពីលោកកាខ្ញុំមើលទៅមេឃស្រែកសួរលោកកាខ្ញុំធ្វើអីខុសទៅដាក់ទោសមិនមេត្តាស្នេហ៍ដែលខំសាងសល់តែត្រឹមទឹកនេត្រាព្រោះតែបងក្រទៅពួកយើងគ្មានវាសនា។